بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. ខាងយើងបន្តមេរៀនរបស់យើងតទៅទៀតទាក់ទងនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿ។យើងដល់ត្រឹមចំណុចនិយាយទាក់ទងអំពីការឆ្លោះបញ្ចាំងអំពីការងាករេចេញពីផ្លូវត្រឹមត្រូវទាក់ទងនឹងតោហេតរូបូបិយាមានន័យថានៅពេលដែលយើងដឹងកាលពីសព្ទាមុនថាមានមនុស្សជាច្រើនសូម្បីតែពួកមូស្រីគីនសម័យនប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំក៏ទទួលស្គាល់តោហេតរូបូបិយាមួយនេះដែរអញ្ចឹងនៅថ្ងៃនេះយើងនឹងឆ្លងបញ្ចាំងពីក្រុមមួយចំនួនឬក៏ប្រភេទមនុស្សដែលងាកចេញពីផ្លូវត្រឹមត្រូវទាក់ទងនឹងតោហេតរូបូបិយាបានន័យថាប្រសិនបើសំបីតែមុជរីគីនក៏ទទួលស្គាល់តោហេតរូបូបិយាដែរតើមនុស្សប្រភេទណាដែលមិនទទួលស្គាល់តោហេតរូបូបិយាទោះបីជាតោហេតរូបូបិយានេះជាប្រការមួយដែលត្រូវបានកំណត់រួចជាស្រេចនៅក្នុងសភាវគតិរបស់មនុស្សក៏ដោយក៏នៅមានមនុស្សមួយចំនួនមានការងាករេចេញពីធាតុពិតមួយនេះយើងបានដឹងហើយថាមនុស្សទាំងអស់កើតឡើងដោយទទួលស្គាល់ថាមានម្ចាស់ទទួលស្គាល់ថាមានអ្នកបង្កើតក៏ប៉ុន្តែទន្ទឹមនឹងរឿងនេះក៏មានមនុស្សមួយចំនួននៅតែបដិសេធនៅតែមិនព្រមទទួលស្គាល់ធាតុពិតដែលមានពីកំណើតមានពីធម្មជាតិមួយនេះផងដែរយើងអាចលើកឡើងអំពីការលេចឡើងនៃការងាកចេញពីសភាវគតិពិតនៃមនុស្សក្នុងចំណុចមួយចំនួនដូចខាងក្រោមទី1ការបដិសេធមិនទទួលស្គាល់នៃតោហេតរូបិយារបស់អល់ឡោះស៊ុបហានាហូវតាអាឡាគឺការមិនទទួលស្គាល់នៅវត្តមានរបស់អល់ឡោះជាម្ចាស់បានន័យថាអ្នកដែលមិនទទួលស្គាល់ថាអល់ឡោះមិនទទួលស្គាល់អំពីរូបិយារបស់អល់ឡោះបានន័យថាគឺជាអ្នកដែលបដិសេធថាអត់មានម្ចាស់ជាអ្នកបដិសេធថាអត់មានអ្នកដែលបង្កើតអ្នកដែលខ្លាំងពូកែមួយដែលនៅគ្រប់គ្រងនៅលើផែនដីនេះទាំងអស់ដូចជាជំនឿរបស់ក្រុមមនុស្សមួយចំនួនដែលគេមានជំនឿថារាល់របស់ដែលកើតឡើងគឺកើតឡើងដោយធម្មជាតិឬមួយកើតឡើងដោយការវិវត្តនៃពេលយប់និងពេលថ្ងៃបានន័យថាបន្ទាប់ពីមានពេលយប់ពេលថ្ងៃចេះតែយូរអង្វែងទៅបង្កឲ្យមានកំណើតនៃពិភពលោកទាំងអស់ក៏មានកំណត់នៃផែនដីក៏មានកំណត់នៃមេឃឬក៏បង្កមានកំណត់នៃមនុស្សអានេះនៅវាកើតឡើងដោយឯងឯងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាវកលូម៉ាហ៊ីយ៉ាអ៊ីលឡាហយ៉ាទុនឌុនយ៉ានាមូទូវ៉ាណះយ៉ាវ៉ាម៉ាយូលីគូណាអ៊ីលឡាដាហ៍វ៉ាម៉ាលាហ៊ុមប៊ីដាលីកាមិនអ៊ីលإنهم إلا يظنون មានន័យថាហើយពួកគេនិយាយថាវាគ្មានអ្វីក្រៅពីជីវិតរបស់ពួកយើងនៅលើលោកីយ៍នេះឡើយពួកយើងស្លាប់ហើយពួកយើងរស់គ្មានអ្វីមកបំផ្លាញយើងឡើយក្រៅពីពេលវេលាបានន័យថាយើងកើតហើយស្លាប់នោះគឺដោយសារតែពេលវេលាពួកគេពិតជាគ្មានចំណេះដឹងត្រង់រឿងនេះឡើយពួកគេគ្រាន់តែស្មានប៉ុណ្ណោះជាងអ្វីដែលពួកគេសន្មតថាយ៉ាងដូចនេះគឺគ្រាន់តែជាការសង្ស័យគ្រាន់តែជាការនឹកឃើញដោយគ្មានមូលដ្ឋានគ្រឹះច្បាស់លាស់ក៏ប៉ុន្តែអ្វីដែលតេនតោងថាអល់ឡោះគឺជាម្ចាស់ជាអ្នកបង្កើតគឺជាការមានជំនឿដោយឈរលើមូលដ្ឋានគ្រឹះច្បាស់លាស់ឈរលើចំណេះដឹងដែលពិតប្រាកដទី2ការបដិសេធនៅចំណុចមួយចំនួននៃលក្ខណៈពិសេសនៃព្រះជាម្ចាស់
ដូចជាការបដិសេធអំពីឫទ្ធានុភាពដែលយើងហៅថាកុដរ៉ាត់របស់អល់ឡោះក្នុងការដកជីវិតក្នុងការផ្ដល់ជីវិតថ្មីឡើងវិញបន្ទាប់ពីសេចក្តីស្លាប់ឬមួយគេបដិសេធឫទ្ធានុភាពរបស់អល់ឡោះក្នុងការផ្ដល់ផលប្រយោជន៍និងទប់ស្កាត់គ្រោះភ័យអំពីខ្លួនគេនិងប្រការផ្សេងផ្សេងទៀតបានន័យថាអ្នកដែលបដិសេធរូបវិយារបស់អល់ឡោះគឺជាអ្នកដែលបដិសេធថាអល់ឡោះមិនមានឫទ្ធានុភាពក្នុងការបង្កើតមនុស្សលោកមិនមានឫទ្ធានុភាពក្នុងការបង្កើតមេឃបង្កើតដីនិងអ្វីៗទាំងអស់នោះទេអល់ឡោះមិនមានឫទ្ធានុភាពក្នុងការបង្កើតមនុស្សឲ្យរស់ឡើងវិញម្ដងទៀតនៅក្នុងថ្ងៃកិយាម៉ាត់ដើម្បីជំនុំជម្រះនោះទេចំណុចទី3ការផ្ដល់នូវលក្ខណៈពិសេសនៃព្រះជាម្ចាស់ទៅចំពោះអ្នកផ្សេងពីអល់ឡោះដូចជាការមានជំនឿថាមានអ្នករៀបចំអ្នកចាត់ចែងរួមជាមួយអល់ឡោះក្នុងការគ្រប់គ្រងនៃចក្រវាឡទាំងមូលនេះដូចជាការបង្កើតការបំផ្លាញការផ្ដល់ជីវិតការដកហូតជីវិតឬការផ្ដល់រឿងល្អការទប់ស្កាត់រឿងអាក្រក់និងផ្សេងៗទៀតដែលជាប្រការជាតិជាមួយនឹងអល់ឡោះអញ្ចឹងចាត់ទុកថាការងាករេចេញពីតោហើយរបូវិយាដែរគឺការដែលមានជំនឿថាមានអ្នកជួយរៀបចំអល់ឡោះមានអ្នកជួយគ្រប់គ្រងមានអ្នកជួយចាត់ចែងក្នុងការប្រទាននូវលាភសក្ការៈក្នុងការប្រទាននូវអាយុជីវិតក្នុងការដកហូតជីវិតវិញឬការក្នុងការផ្ដល់ជីវិតឲ្យរស់ឡើងវិញជាថ្មីម្ដងទៀតថ្ងៃកិយាម៉ាត់គឺមានការចូលរួមមានការជួយជ្រោមជ្រែងពីអ្នកផ្សេងក្នុងការបង្កើតឡើងវិញឬក៏ក្នុងរឿងអ្វីៗទាំងអស់នេះគឺអ្នកដែលមានចំណុចបែបនេះគឺបានន័យថាជាអ្នកដែលមានជីរិកនៅក្នុងតោហេតរូបូបិយាអាដាវ៉ាសលឡោះអាឡានាប៊ីជីណាមូហាម៉ាត់វ៉អាឡាអាលីហ៊ីវ៉សាហ៊្បីហ៊ីអជ្មាអ៊ី